ជាយើងជួយសម្អាតទីលានបច្ចាដីត្រៀមថ្ងៃវិសាខបូជាខាងមុខថ្ងៃវិសាខបូជាយើងមានកម្មវិធីគម្រប់ខួបព្រះប្រែរតនចាត់ដី20ឆ្នាំតាមដង្ហែព្រមរដ្ឋធានមកតម្កល់ក៏ដូចជាបុណ្យវិសាខមហាវិសាខបូជាអញ្ចឹងយើងប្រារព្ធដល់ទៅ2ថ្ងៃថ្ងៃ14និងថ្ងៃ15សកម្មភាពញញូក៏មកជួយសម្អាតមិនបាន100%តែបានច្រើនដែរហើយញាតិញោមក៏តិចដែរហើយនៅថ្ងៃស្អែកកាន់ស្អែកហ្នឹងប្រហែលជាត្រូវរៀបចំផ្កាដើម្បីញោមតាទំនេរអាចជើញមកជួយរៀបបានព្រោះយើងធ្វើដូចរាល់ឆ្នាំអញ្ចឹងរៀបផ្កាជុំវិញទីលានចាត់ដីនេះចំនួនរាប់ពាន់រាប់រយផើងរាប់រយថូបងចឹងតើញាតិញោមអ្នកចិត្តអ្នកឆ្ងាយទាំងប្រសង់ក្តីជួយរៀបI'm gonna have it.